ជិរិសុបាទស្វាគមន៍មកកាន់ Channel សុងម៉ូតូវ៉ាន់អញ្ចឹងបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងចូលមកសិក្សាជាមួយនឹងប្រភេទ Honda Dream ទៀតហើយថ្ងៃនេះយើងមកស្គាល់ជាមួយនឹងកប៉ែនបងប្អូនទាំងអស់គ្នានេះគឺជាកប៉ែនហើយដែលចេញពីសំបុក Air ចូលទៅកាន់ម៉ាស៊ីនផងដែរបងប្អូនទាំងអស់គ្នាហើយក៏ជាហើយដែលចេញពីម៉ាស៊ីនមកខាងក្រៅផងដែរអញ្ចឹងថ្ងៃនេះយើងនឹងមកធ្វើការស្គាល់ពីវាខ្លះៗហើយនឹងធ្វើការបាញ់សម្អាតវាដោយសារតែភាគច្រើនគឺយើងមើលរំលងតាក់ទងជាមួយណាប្រហែលចំណុចហ្នឹងហើយភាគច្រើនយើងបាញ់តែសបុក Air នៅពេលដែលយើងមិនអាចដោះកៅអៅវាចេញបានយើងអាចដោះសបុក Air ចេញបានបាញ់បានប៉ុន្តែវាមិនស្អាតទាំងស្រុងទេអញ្ចឹងបើសិនជាយើងចង់សម្អាតទាំងស្រុងគឺយើងដោះកៅអៅមកយើងសម្អាតទាំងខាងក្នុងផងទើបវាស្អាតបានទាំងអស់ណាបាទអញ្ចឹងជាទូទៅនៅពេលដែលអតិថិជនកាត់ដូរប្រេងម៉ាស៊ីនកន្លែងខ្ញុំតែងតែ free បាញ់សបុក Air ឲ្យសម្រាប់ប្រភេទម៉ូតូអាសង់វារៀងពិបាកដកសបុក Air បន្តិចប៉ុន្តែគឺខ្ញុំនៅតែ free បាញ់ឲ្យផងដែរចឹងហើយអានឹងក៏វាជួយបានមួយផ្នែកផងដែរហើយក៏យើងបានឆែកមើលថាសបុក Air របស់យើងគឺវាមានបញ្ហាខូចឬក៏វានៅប្រើបានអញ្ចឹងណាប៉ុន្តែសម្រាប់ម៉ូតូដែលថាលាងបេនេះអញ្ចឹងគឺខ្ញុំមានបាញ់លាងហើយនឹងឲ្យដែរផងដែរបងប្អូនអ្នកគ្នាតើតើជាមួយនឹងការលាងសម្អាតបេនគឺយើងនឹងសម្អាតហើយនឹងដែរហើយសម្រាប់ហើយនឹងគឺវាចេញពីមួយខាងឆ្លងមកមួយខាងវាមកកន្លែងនេះដុំនេះមួយបងប្អូនអ្នកគ្នានេះគឺដុំអាចថាដុំបំលែងខ្យល់អីអញ្ចឹងបងប្អូនអ្នកគ្នាអញ្ចឹងហើយក្នុងតំណងកន្លែងហ្នឹងឯងអាហ្នឹងពេលខ្លះស៊ីម៉ាំងផ្ទុះគឺតាក់តជាមួយនឹងអាហ្នឹងផងដែរបងប្អូនអ្នកគ្នាបើយើងបាននិយាយជាមួយវាយើងនិយាយអញ្ចឹងហ្មងទៅពេលខ្លះពេលដែលវាស្ទះដីធូលីដីនៅខាងក្នុងនឹងច្រើនធ្វើឲ្យស៊ីម៉ាំងផ្ទុះបងប្អូនអ្នកគ្នាស៊ីម៉ាំងផ្ទុះភុងអញ្ចឹងណាចឹងសេរីការ៉ង់ទីនៅស៊ីម៉ាំងផ្ទុះអាចតាក់តណានឹងដែរបាទអញ្ចឹងបងប្អូនប្រហែលជាឆ្ងល់ថាសលេងខ្ញុំងល់អញ្ចឹងដោយសារតែខ្ញុំផ្ដាសាយបងប្អូនគ្នាផ្ដាសាយក៏នៅតែធ្វើវីដេអូដែរព្រោះខ្ញុំសន្យាថាខែនេះគឺខ្ញុំនឹងធ្វើវីដេអូផុសរាល់ថ្ងៃអញ្ចឹងចឹងហើយបងប្អូនដែលបានតាមដាន Channel សុងម៉ូតូ1កុំភ្លេចជួយ like ជួយ share និងជួយ subscribe ដាក់សញ្ញាកណ្ដឹងផងដែរដើម្បីទទួលបានចំណេះដឹងទាក់ទងជាមួយនឹងម៉ូតូរាល់ថ្ងៃតែម្ដងណាបងប្អូនអរគ្នាឥឡូវនេះក្រោយពីខ្ញុំសម្អាតត្រង់ចំណុចនោះត្រង់ចំណុចនេះគឺខ្ញុំសម្អាតដែរបងប្អូនអរគ្នាអានេះគឺជាហើយមួយដែរបងប្អូនអ្នកគ្នាវាចេញពីស៊ីម៉ាំងបើយើងនិយាយពីប្រភេទអូតូយើងអាចថាជាប្រភេទ O2 យើងទៅចាប់ចំហែអុកស៊ីហ្សែនអញ្ចឹងណាប៉ុន្តែត្រង់ចំណុចនេះគឺយើងបាញ់លាងសម្អាតទៅគឺល្អហើយអានេះគឺខ្ញុំបាញ់លាងសម្អាតដែរតិចទៀតសម្រាប់ហើយដែលចេញពីម៉ាស៊ីនមកក៏ខ្ញុំបាញ់លាងសម្អាតដែរនិយាយរួមទៅឲ្យតែប្រភេទហើយប្រភេទកាប្លោកហើយអញ្ចឹងទៅគឺខ្ញុំត្រូវតែបាញ់លាងសម្អាតទាំងអស់តែពេលដែលយើងសម្អាតបេនអញ្ចឹងយើងសម្អាតឲ្យអស់បាទសម្រាប់ខ្សែហើយមួយនេះវិញបងប្អូនអ្នកគ្នាអើយនៅពេលដែលខ្ញុំបាញ់មកគឺថាទូលីដីឡើងហុយជុកតែម្ដងបងប្អូនអ្នកគ្នាអញ្ចឹងមិនថាទូលីដីច្រើនមែននៅក្នុងខ្សែនេះបងប្អូនអាចនឹងចាប់អារម្មណ៍មកទេបងប្អូនបានដោះហើយគឺបាញ់សម្អាតវាទៅនឹងឃើញទូលីដីច្រើននៅក្នុងខ្សែហើយមួយនេះបងប្អូនអ្នកគ្នាអញ្ចឹងហើយចំណុចល្អគឺទៅពេលដែលយើងសម្អាតទៅគឺវារៀងធូរម៉ាស៊ីនផងដែរបងប្អូនអ្នកគ្នាវាមិនបានជួយអ្វីច្រើនប៉ុន្តែវាជួយបានខ្លះដែរហើយបើនិយាយពីការប៉ះពាល់ក៏វាមិនប៉ះពាល់ច្រើនដែរដោយសារតែប្រភេទអសង្ប្រើបេនគឺវាធន់បែបហ្នឹងឯងបងប្អូនអ្នកគ្នាមិនថាទូលីដីបែបណាទៅគឺធន់ខ្លាំងមែនតែម្ដងបាទអញ្ចឹងក្រោយពីខ្ញុំធ្វើការសម្អាតហើយគឺយើងតេស្តមើលទៅលើការ៉ង់ទីតេស្តមើលទៅលើសំឡេងម៉ាស៊ីនគឺអេមមែនតែបងប្អូនអ្នកគ្នាគឺវាអត់មានទេអត់មានអីទេមូលឡើងស្រួលមែនតើបងប្អូនគ្នាក្រោយពីយើងសម្អាតសបុក Air សម្អាតបេនអញ្ចឹងទៅស្រួលមែនតើហើយសម្រាប់កៅអីកូនក្មេងអង្គុយលេងនេះដែរបើសិនបងប្អូនមានចំណារអារម្មណ៍ចង់បានខ្ញុំនឹងសល់អាមកទឹកមួយគិតតម្លៃធូរមែនតើបងប្អូនអ្នកគ្នាបើតែទិញថ្មីក៏ខ្ទង់10រៀលជាងដែរតែបើថាចង់បានមកទឹកមានមួយបងប្អូនអ្នកគ្នាគឺនៅថ្មីមែនតើនេះបងប្អូនអ្នកគ្នាអញ្ចឹងហើយបើសិនជាត្រូវការចាអារម្មណ៍ចង់បានខ្ញុំគិតថាតម្លៃធូរឲ្យនោះទេគ្នាឯងបងប្អូនអ្នកគ្នាថ្ងៃអរគុណច្រើនបងប្អូនអ្នកគ្នាដែលបានតាមដានតាំងពីដើមដល់ទីបញ្ចប់កុំភ្លេចជួយ like share និង subscribe Channel YouTube ខ្ញុំបាទផងណាសុងម៉ូតូ1ជម្រាបលាបាយបងប្អូនអ្នកគ្នាអរគុណបាទបើសិនជាបងប្អូនចាប់អារម្មណ៍កុំភ្លេចតាក់ទងតាមលេខ Telegram ខាងក្រោមដែលខ្ញុំបានទម្លាក់ឲ្យបងប្អូនជម្រាបលាបាយម្ដងទៀតពីខ្ញុំបាទសុងម៉ូតូ1